bay thấy pháo xa thế nào là bảo luật miền tận tầng pi mai cần là nâng bản đòi tuôn nâng tận lề mề cống tây ban nè miền âm nai rụm lốp do phơi chia cam mà sệt là bảo luôn TNM tuôn tu online nằm bông kỳ nửa Campuchia. Propi prachia bọt mà nè mình bản chân mua bản lúc sắp rạp nè xa bỏ rộng miền ở đăng thả miền nè miền âm nai mà nè cầm bông tài phơi là bảo thmó đò rừng muôn bật châm nay pháo là bảo luật phơi chia cam mà sệt là bảo luôn đòi miền ca xâm rộp xâm vô pi bom ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក្រោយពេលទទួលព័ត៌មានពីប្រជាពលរដ្ឋភ្លាមអ្នកសារព័ត៌មានយើងបានចុះទៅដល់ទីតាំងជាក់ស្ដែងមានការធ្វើបិទផ្លូវបិទប្រកាសមែននិងបានផ្ដិតរូបភាពចុះផ្សាយជូនជាដំណឹងដល់មន្ត្រីពាក់ព័ន្ធក្នុងសាលាស្រុកសាច់កណ្ដាលនិងខេត្តកណ្ដាលដើម្បីជ្រាបជាព័ត៌មាននិងមានវិធានការទប់ស្កាត់ផងដែលមានទីតាំងផ្លូវចូលតាមស្ពានព្រៃថោងជាប់នឹងមណ្ឌលកំសាន្តមេគង្គស្ថិតក្នុងភូមិព្រៃត
ចម្នាក់អាចបិទផ្លូវធ្វើរបងថ្មដ៏រឹងមាំរបស់សាធារណៈបានដោយមានការដោះដូរនិងសម្របសម្រួលបញ្ចុះបញ្ចូលបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានភូមិព្រែកតកៅជាធ្នូនិងធ្វើផ្លូវបេតុងមួយខ្សែមានទទឹង2ម៉ែត្របណ្ដោយប្រវែង65ម៉ែត្រដើម្បីជាការលួងចិត្តដល់បងប្អូនប្រជាពលរដ្ឋកុំឲ្យរករឿងខ្លួនមានពលរដ្ឋម្នាក់មិនពេញចិត្តនឹងទង្វើបែបនេះក៏បានបន្តថាក្នុងនាមជាប្រជាពលរដ្ឋមិនគួរណាហ៊ានអត្តនោម័តខុបខិតជាមួយអ្នកមានអំណាចដើម្បីតែប្រយោជន៍បន្តិចបន្តួចហ៊ានយកផ្លូវសាធារណៈរបស់រដ្ឋធ្វើជាការដោះដូរជាធ្នូផ្លូវបេតុងមួយខ្សែទាល់តែសោះក្នុងនាមជាប្រជាពលរដ្ឋហេតុអ្វីបានជាហ៊ានខុបខិតជាមួយអ្នកមានអំណាចហ៊ានដោះដូរផ្លូវរបស់រដ្ឋទៅវិញមិនខ្លាចញញើតនឹងមន្ត្រីមានអំណាចក្នុងមូលដ្ឋានភូមិឃុំស្រុកក្នុងខេត្តកណ្ដាលទាល់តែសោះពិតជាថ្លើមធំមែនឬក៏មានការបាក់ដៃពីសំណាក់មន្ត្រីពាក់ព័ន្ធក្នុងស្រុកខេត្តរួចទៅហើយទៅបកគលរូបនោះហ៊ានរៀបអត់បិទផ្លូវបានដោយរលូនគ្មានការរំខានដល់មន្ត្រីពាក់ព័ន្ធក្នុងមូលដ្ឋានបើតាមការបញ្ជាក់ពីលោកអឿនសំអនមេឃុំព្រែកតកៅបានប្រាប់អ្នកសារព័ត៌មាននឹងក្នុងស្រុកនាពេលរសៀលនេះឲ្យដឹងថាលោកមិនបានដឹងរឿងនឹងទេលោកបានប្រាប់ថាដោយមានម្ចាស់ដីអ្នកមានអំណាចម្នាក់មានឈ្មោះកែណៃហួតបានទៅសម្របសម្រួលនឹងជាមួយប្រជាពលរដ្ឋនឹងជាធ្នូការធ្វើផ្លូវបេតុងមួយខ្សែប្រវែង65ម៉ែត្រជូនប្រជាពលរដ្ឋដើម្បីជាការដោះដូរនិងសុំធ្វើការបិទផ្លូវមួយខ្សែដែលជាដីចំណីផ្លូវរបស់រដ្ឋជាប់ដីរបស់ខ្លួនដែលមានទទឹង2ម៉ែត្រកន្លះបណ្ដោយទល់នឹងទន្លេតែម្ដងលោកមេឃុំបានបន្តប្រាប់ថាលោកបានដឹកនាំកម្លាំងចម្រុះពិនិត្យធ្វើការហាមឃាត់រុះរើវាយចោលជា2ដងហើយតែម្ចាស់ផ្ទះនៅតែឌឺរឹងរូសព្យាយាមសម្របសម្រួលជាមួយបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានដើម្បីដោះដូរធ្វើផ្លូវបេតុងមួយខ្សែដែលមានប្រវែង65ម៉ែត្រទទឹង2ម៉ែត្រតែគ្នាគាត់ហើយម្ចាស់ដីមួយនេះព្យាយាមមកសម្របសម្រួលឲ្យលោកចូលរួមផ្តិតមេដៃតែលោកបដិសេធថាមិនចូលរួមទេគឺជារឿងខុសច្បាប់អស់លោកធ្វើអីបានជាមួយប្រជាពលរដ្ឋក៏ធ្វើទៅខ្ញុំមិនដឹងមិនឮទេតាមប្រភពច្បាស់ការបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាមានមន្ត្រីម្នាក់ក្នុងការិយាល័យរដ្ឋបាលនៃសាលាស្រុកសាច់កណ្ដាលជាអ្នកមានសមត្ថភាពចេញមុខទៅសម្របសម្រួលជាមួយប្រជាពលរដ្ឋទើបមានការយល់ព្រមទើបអាចបិទដីផ្លូវរបស់សាធារណៈរបស់រដ្ឋសិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអត់ដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ